បងប្អូននៅអង្គរវត្តយើងថ្ងៃបរំទុកថ្ងៃទី3បាទណាថ្ងៃទី3នៅមានមនុស្សច្រើនឡើយបាទបាទថ្ងៃហ្នឹងថ្ងៃប្រហើយបាទយំមិញអកអំបុករួចហើយបាទឥឡូវថ្ងៃទី3ហើយគឺនៅមានភ្ញៀវទេសចរជាតិនិងអន្តរជាតិរបស់យើងនេះគឺមានហែហែរហូតបាទហ៊ុនណែនអញ្ចឹងបាទបាទនេះនៅលើក្តារម៉ែនយើងបាទក្តារម៉ែនកោវត្តយើងនេះបាទច្រើនណាស់បងប្អូនបងនំទុក3ថ្ងៃគឺពេញពេញម្ដងបាទភ្ញៀវទេសចរជាតិនិងអន្តរជាតិបាទគឺមកលេងកោវត្តយើងបាទមកនៅជុំវិញគឺសិតតែភ្ញៀវទេសចរដើរលេងនៅក្នុងទឹកដីអច្ឆរិយៈរបស់យើងបាទគឺទឹកដីខេត្តសៀមរាបដែលមានកោវត្តរបស់យើងគឺល្អប្រសើរណាស់បាទបងប្អូនបាទ បាទនេះមើលព្យាបាទបងប្អូននេះមើលពីលើទៅបាទនៅលើក្តារម៉ែនៅថតពីលើទៅបាទគឺព្យាច្រើនកកកបាទបាទទឹកដីសៀមរាបជាទឹកដីអច្ឆរិយៈបាទបាទនេះមើលព្យាបាទបងប្អូនគឺច្រើនច្រើនជាងចូលឆ្នាំទៀតបាទបាទអរគុណច្រើនបងប្អូនសម្រាប់ការចូលមើលវីដេអូរបស់ខ្ញុំបាទអរគុណច្រើន បង